ខ្មែរមួយក្រុមកំពុងរស់នៅក្នុងប្រទេសបានសម្រេចចិត្តបង្កើតឡើងក្នុងគោលបំណងលើកទឹកចិត្តប្រជាពលរដ្ឋខ្មែរឲ្យចូលរួមយ៉ាងសកម្មដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅក្នុងប្រទេសកម្ពុជាកម្មវិធីនេះផ្សាយផ្ទាល់តាមរយៈស្ថានីយ៍វិទ្យុសម្រុកឃ្មុំ ចាប់ពីម៉ោង6:00ល្ងាចដល់ម៉ោង7:00យប់នៅរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រនៅក្នុងការផ្សាយនេះយើងខ្ញុំមានគោលបំណងផ្ដល់នូវទស្សនៈទានផ្នែកអប់រំតាមរយៈព័ត៌មានថ្មីៗបទវិភាគនយោបាយសេដ្ឋកិច្ចសង្គមនិងវប្បធម៌ដើម្បីជាផលប្រយោជន៍សម្រាប់ប្រជាជាតិខ្មែរនិងដើម្បីធានាប្រទេសកម្ពុជាឲ្យមាននីតិរដ្ឋឯករាជ្យពិតប្រាកដ គឺត្រូវគោរពតាមសន្ធិសញ្ញានៃកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសនាថ្ងៃទី 23 ខែតុលាឆ្នាំ 1991 ខ្ញុំបកការណាខ្ញុំបាទអិនសុខាសូមក្រាបថ្វាយបង្គំប្រធានអនុធិរៈគ្រប់ប្រអង្គនិងសូមជម្រាបសួរអស់លោកអ្នកស្ដាប់កម្មវិធីក្តីសង្ឃឹមដែលផ្សាយតាមរយៈពុទ្ធសាសនាមុំក៏ដូចជាសូមជម្រាបសួរអស់លោកអ្នកស្ដាប់វិទ្យុជ័យរ៉ូម៉ាន់ទី7ដែលផ្សាយតាមរយៈអន្តរបណ្ដាញជាទីមេត្រីបាទសម្រាប់កម្មវិធីផ្សាយនៅថ្ងៃច័ន្ទទី26ខែមិថុនាឆ្នាំ2021នេះគឺកម្មវិធីក្តីសង្ឃឹមនឹងលើកយកនៅប្រធានបទដ
ជុំវិញនឹងប្រធានបတ်នៅថ្ងៃនេះយើងលើកយកអំពីថាតើជំហររបស់គណៈបកសម្បុកមុំសង្គមវិជាធិបតេយ្យក្រោយការប្រកាសលទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ដែលទើបតែកន្លងផុតថ្មីៗនេះហើយលទ្ធផលបានបង្ហាញហើយថាមានតែគណៈបកពីរទេដែលដេញប្រកាសគ្នានៅក្នុងលទ្ធផលការបោះឆ្នោតក្រៅពីនោះមានគណៈបកផ្សេងៗទៀតបានជាប់អាសនៈ ទឹកទួចជាពិសេសគណៈបកសម្បុកមុំសង្គមវិជាប្រតัยនឹងឃើញថាមានលទ្ធផលបានតែមួយអាសនៈមួយកៅអីទេនៅក្នុងឃុំមួយក្នុងខេត្តកំពង់ចាមដូច្នេះដើម្បីចង់ដឹងថាតើជំហរប្រធានគណៈបកសម្បុកមុំសង្គមវិជាប្រតัยមួយនេះមានជំហរថានឹងបន្តទៅមុខទៀតឬក៏ត្រូវបញ្ចប់ឬក៏ត្រូវការចូលរួមជាមួយនឹងគណៈបកផ្សេងដើម្បីប្រកួតប្រជែងនៅក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រ បោះឆ្នោតសកលនៅឆ្នាំ2018បន្តទៀតនោះដូច្នេះបើសិនបើលោកអ្នកមានជាសំណួរជុំវិញនឹងថាទៅមុខឬក៏ថយក្រោយនោះសូមអាចអ្នកស្ដាប់ទូរស័ព្ទមកកាន់លេខ0855 355 105និង0977 606 605នៅពេលនេះខ្ញុំបាទនៅបន្ទប់ផ្សាយជាមួយលោកពូមុំសំដៅម៉ៃខ្ញុំបាទសូមជម្រាបសួរតាមដងលោកពូបាទជម្រាបសួរបាទ អរគុណពូដែលបានចូលរួមធ្វើការពិភាក្សានៅវិធានបទដ៏មានសារៈសំខាន់នៅថ្ងៃនេះក្រោយពីការប្រកាសលទ្ធផលការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតលទ្ធផលបានបង្ហាញហើយថាគណៈបកទាំង 12 នឹងមានតែ5គណៈបកទេដែលជាប់មានអាសនៈហើយ 7 អាសនៈទៀតដូច 7 គណៈបកទៀតមិនមានអាសនៈទេជុំចូលកែតម្រូវមាន 7 បាទមាន 7 បាទអសុំសង្ឃើញទោះដូច្នេះនៅក្នុងនោះមានគណៈបកសម្បុកឃុំបានតែ 1 អាសនៈទេក្រុមប្រឹក្សាឃុំមួយនៅក្នុងខេត្តកំពង់ចាមអានឹងនឹងចង់បោជទេបាទប៉ុន្តែចង់សួរចំហពូសិនចំហថាតើពូជាប្រធានគណៈបកមានការខកចិត្តជាមួយនឹងម្ចាស់ឆ្នោតទេហើយបន្តទៅមុខទៀតដើម្បីបោះឆ្នោតជ្រើសរើសតំណាងរាស្ត្របោះឆ្នោតសកលនៅឆ្នាំ 2018 ទៅមុខឬមួយក៏ត្រូវផ្អាកត្រូវឈប់ឈប់ដំណើរការពីព្រោះថាពូបានសន្ញារួចហើយថានឹងមានមហិច្ឆតានឹងយកជ័យជំនះឲ្យបាននៅឆ្នាំ 2018 ប៉ុន្តែដោយឡែកយើងមើលទឹកទី 1 ឃើញថាពូអត់បានទៅដល់គោលដៅបានច្បាស់លាស់នៅឡើយទេដូច្នេះពូបង្ហាញជូនអស់លោកអ្នកស្ដាប់ថាតើពូទៅមុខឬថយក្រោយបាទតា មុនទៅចាប់ដើមខ្ញុំកាត់ណាសូមកាត់ស្វាយមកគុំព្រះធរានុធរៈគ្រប់អង្គនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសក៏សូមគោរពដល់ខ្ពង់ខ្ពស់សម្បស់សពីចិត្តដល់បងប្អូនខ្មែរនៅក្នុងស្រុកដូចនៅកែសុកបាទអរគុណលោកសុខាចំហរបស់ខ្ញុំទៅមុខឬថយក្រោយបន្តធ្វើគណៈបក
ຕໍ່ຕຽດຫຼືກໍບັນຊົບອັດມີບັນຫາທີຂົມກຶດເຖິງບັນຫາຈິດອໄວແຕ່ຂົມປະກາດຄະນະປະສົບຄົມສົງຄົມປະຈິດໄຕນັ້ນກໍດອຍສາແຕ່ບັນຫາຈິດໄດ້ປີມຸນຂົມຊິແນະກໍທໍຄະນະປະປະຊັງໃຫ້ຂົມກໍທໍໂດຍສະກຳໃຫ້ສະຫມໍສອອພິຈັດລະຫົດດໍປີ 2023 ដឹងគុណយ៉ាងខ្ពង់ខ្ពស់ដល់អ្នកស្នេហាជាតិដែលបានបោះឆ្នោតមកដល់គណៈបកសម្បុកមុំសង្គមប្រជាធិបតេយ្យនឹងខ្ញុំសូមអរគុណហើយអរគុណទៀតហើយខ្ញុំមិនភ្លេចអ្នកដែលបញ្ញាចិត្តផ្ដល់សម្លេងជូនគណៈបកសម្បុកមុំសង្គមប្រជាធិបតេយ្យនឹងគឺខ្ញុំមិនភ្លេចរហូតដល់អស់មួយជីវិតរបស់ខ្ញុំមិនអាចភ្លេចបានដែរអ្នកស្នេហាជាតិដែលខំតស៊ូសពកុបែបយ៉ាងជាមួយខ្ញុំ ឥឡូវខ្ញុំសូមបញ្ជាក់អំពីលទ្ធផលដែលប្រជាពលរដ្ឋនៅក្នុងប្រទេសខ្មែរនឹងឃើញទាំងអស់គ្នាខ្ញុំសូមសារភាពថាខ្ញុំខកចិត្តមិនត្រឹមខកចិត្តទេប៉ុន្តែមិនទាន់ខូចចិត្តទេប៉ុន្តែបើនិយាយចំលទ្ធផលខ្ញុំបានដឹកថាធ្លាក់ចុះដល់កម្រិតហ្នឹងឯងហើយដូច្នេះខ្ញុំមានសំណួរសួរថាដោយលោកអសកលសួរខ្ញុំអញ្ចឹងថាឥឡូវបន្តទៅទៀតឬក៏ដកថយបើយើងមានចំនួនតិចតួចជាបំផុត ហើយយើងគិតថាតម្រាមបោះឆ្នោតរាជជាតិទៅមុខទៀតតើដាក់ផលនឹងយ៉ាងម៉េចទៅដែរប៉ុន្តែខ្ញុំមានសំណួរសួរថាអញ្ចេះទៅវិញសួរខ្លួនខ្ញុំហើយខ្ញុំក៏សូមជម្រាបទៅដល់ជាប្រតិបត្តិទាំងអស់ឲ្យបានជ្រាបដែរក្នុងឱកាសនេះបើសិនជាខ្ញុំដកខ្លួនឬខ្ញុំប្រឈប់ដំណើរការគណៈបកខ្ញុំសូមបើកវងកញ្ចក់ខ្ញុំអាចប្រឈប់លុបគណៈបកខ្ញុំបាននេះពីព្រោះក្នុងគណៈបកសម្បុកមុខសង្គមប្រជាធិបតេយ្យនឹងយើងបានទួលអ
ខ្ញុំដូចអត់បញ្ហាទេប៉ុន្តែសិនខ្ញុំនឹកថាខ្ញុំដកខ្លួនអ្នកដឹកនាំសង្គមជាតិនឹងអាចមានជោគជ័យនៅក្នុងឆ្នាំ2018បើសិនថាអ្នកទាំងអស់នឹងមានជោគជ័យខ្ញុំដកខ្លួនព្រៀងប៉ុន្តែខ្ញុំសូមសួរទៅដល់ជាប្រតិបត្តិទាំងអស់ដែលកំពុងស្ដាប់ការផ្សព្វផ្សាយកម្មវិធីក្តីសង្ឃឹមដែលមានលោកសកលជាអ្នកសំរុបសម្រួលនឹងខ្ញុំចង់សួរទៅជាប្រតិបត្តិទាំងអស់ ក៏ដូចជាអ្នកដឹកនាំសង្គមជាតិដែរខ្ញុំមានចំណុច3ចំណុចទី1ខ្ញុំបានលើលោកសំរងស៊ីថាគាត់លាលែងចេញពីតំណែងក្នុងន័យដែលថាគាត់ចង់សួយស្រងគណៈបកសង្គមជាតិគាត់គិតខ្លួនគាត់ថាគាត់ជាពីរិទ្ធជនអ្នកដែលទទួលទោសពេកហើយដូច្នេះគាត់មិនចង់បញ្ហាដែលគេប្តឹងផ្ដល់នៅតុលាការហ្នឹងគាត់មិនចង់ឲ្យមកប៉ះពាល់ឬបំផ្លាញទៅដល់គណៈបកសង្គមជាតិ ខ្ញុំលឺអញ្ចឹងប៉ុន្តែខ្ញុំមានចម្ងល់ថាបើលោកសំរងស៊ីសុកចិត្តលាលែងចេញពីដំណែងក្នុងន័យថាជួយស្ទួយគណៈបកសង្គមជាតិដើម្បីកុំឲ្យគេលុបឬបំបាត់ដំណើរការគណៈបកសង្គមជាតិខ្ញុំមានសំណួរសួរថាចុះលោកគឹមសខាស្មានថាលោកគឹមសខានឹងអត់មានពាក់ព័ន្ធនឹងការប្តឹងផ្ដល់នៅតុលាការខ្ញុំថាលោកគឹមសខានឹងក៏មានការប្តឹងផ្ដល់ដែរអត់ទាន់ចប់ទេហើយខ្ញុំមានសំណួរសួរថា នៅក្នុងពីព័ន្ធដប់បីអានេះគាត់ជាការពិភាក្សាអីបើសិនជាសង្គមជាតិឈ្នះអបមាទៅសង្គមជាតិឈ្នះហើយបើសិនជារដ្ឋាភិបាលគេរើបញ្ហាតុលាការនឹងឡើងវិញធ្វើដូចលោកសំរងស៊ីអញ្ចឹងតើលោកគឹមសខាដោះស្រាយយ៉ាងណាអានឹងទីមួយត្រូវទាំងអស់គ្នាកុំភ្លេចថាសំរងស៊ីមានបញ្ហាការប្តឹងផ្ដល់កាត់ទោសហើយគឹមសខាក៏មានដូចគ្នាដែរអានឹងខ្ញុំមានការយល់ស្គាល់ហើយសូមបំភ្លឺបញ្ហានឹងឲ្យខ្ញុំដឹងផងហើយការនិយាយនេះ មិនមែនរឿងញុយញងបំផិតបំភ័យលៀបពណ៌ទេគឺអ្វីដែលខ្ញុំមានអារម្មណ៍ថានៅក្នុងឆ្នាំ 2018 គឺគណៈបកសង្គមជាតិអាចមានជោគជ័យបានទេដោយសារតែមានបញ្ហាទាំងអស់ហ្នឹងដែលមិនអាចដោះស្រាយបានអានឹងទីមួយទី2ក្នុងថ្មីថ្មីនេះខ្ញុំឮភាសាសម្ដេចហ៊ុនសែនដូចគាត់មានទីដៅមួយគម្រាមហ្មងអ្នកពិភាក្សាកាលណាបើភាពមិនត្រឹមត្រូវរហូតក្តាមឈូសមួយហើយ
hay chôm cất khơi thả, à lấy lục khuôn sai nưng chôm vô chơi hót đối chia tua mì bao nhàng, cọt chọn xì lưới với cọt chọn xì cái đàm chu, ta miền này nam muối miền phía cả hán thử cái đàm chu liền với mỗi lục khuôn sai này, hả, nưng thể hiện cất hướng nưng, bữa sáng chơi lục khuôn sai thử mì bao xì đặt đàm chu, hay bữa dương ở biên thử cái đàm chu liền nhà bao một khuôn sai, thử mấy nè, tầm lại khuôn sai ba. Nó dương bán kết đấy, xong đấy, dương tới kết. Ai tí bấy, dương tới đăng thà, và thiên cô cho bó cư này nà, cư dương nút rồi bó cả nạ bạc dưới chôn. Ai trông chế đập cô cho bó, thì bán ăn mập thà, nẹ đại bạc cả, là tập hò bọc cháu tới bán, miên tài và thiên cô cho bó mùi vậy. Ai bữa sân chìa, dương bọc cháu tới chế nè, hay và thiên cô cho bó kì bạc cả thà dương chẳng, ai dương miên ấy đọc xẻ vậy. Xong, bị chà nà, bây giờ nói nâng mở. Ai bây giờ chỉ có đọc xe bây giờ nói chẳng bán, ok. Chúng quảm thố, chúng liên lên bị đồng này, chúng mình sẽ cầm hiệp ở đây đứng ớ. Chúng sốc chất chẳng sâu. Bạn bờ nhạc đất nông trong cổ chiếc, ọt ai đọc xe bánh hà nâng bán. Còn ta sẽ chuyên sẽ đâm khu sân ác cổ xóa, sân giá ác cổ xóa. Thưa ở phía bác khôi chất đón tiết. Đức bí sân năm, bí bọn đọc bây giờ. Ai chúng chưa chạy thà. បើពីប្រដ្ឋរួមរួមគ្នាបោះឆ្នោតគាំទ្រឃុំសង្កាត់នៅក្នុងឆ្នាំ2017ហើយការប្តេជ្ញាចិត្តជួយបោះឆ្នោតឲ្យសង្គមជាតិនឹងក៏អាណត្តិចុងក្រោយដែរហើយបើសិនជាគាត់មិនស្នេះទេខ្ញុំថាដំណើរការរបស់គណៈបកសង្គមជាតិនឹងអត់មានអ្វីបន្តភពភូតទៅជាប្រដ្ឋតទៅទៀតទេខ្ញុំយល់ឃើញចឹង បាទអរគុណពូដែលបានជម្រាបជូនអរលោកអ្នកស្ដាប់តេតតងទៅនឹងសកម្មភាពគណៈបកថានឹងត្រូវបន្តឬមិនបន្តអរលោកអ្នកស្ដាប់ស្ដាប់ដូចជាមិនទាន់ច្បាស់ទេប៉ុន្តែបន្តិចទៀតនឹងសួរសំណួរបន្តទៀតដើម្បីបញ្ជាក់ថាតើទៅមុខឬទៅក្រោយបើសិនជាលោកអ្នកមានជាសំណួរអីសូមទូរស័ព្ទមកកាន់លេខ0833 នៅពេលនេះបងប្អូនយើងមិនទាន់ចូលរួមតាមប្រព័ន្ធផ្សព្វផ្សាយតាមប្រព័ន្ធទូរស័ព្ទមកចូលសាកសួរទេខ្ញុំសូមសួរបន្តទៀតការលើកឡើងអំបញ្ញមិញនេះពូមើលឃើញ3ចំណុចរបស់គណៈបកសង្គ្រោះជាតិដែលនៅតែមានការរិះគន់ទៅលើគណៈបកសង្គ្រោះជាតិអញ្ចឹងចង់សួរថាតើដំណើរការគណៈបកបងប្អូនមានលក្ខណៈគាត់ចង់សួរសូមអនុញ្ញាតកុំនិយាយភាសាការទូតច្រើនពេកនិយាយឲ្យត្រង់ថាតើដំណើរការទៅមុខទៀតឬក៏ឈប់ឬក៏ បន្តទៀតហើយបន្តទៀតថាតើមានយុទ្ធសាស្ត្រអីក្រៅពីការវាយប្រហារទៅលើគណៈបកសង្គ្រោះជាតិបាទតាខ្ញុំសូមទោសលោកសខាទី1ខ្ញុំអត់រិះគន់ទេខ្ញុំធ្វើការពិភាក្សាហើយខ្ញុំចង់ឲ្យអ្នកដឹកនាំសង្គ្រោះជាតិនឹងបង្ហាញដំណោះស្រាយឲ្យបានច្បាស់កុំផុសភូតគេតទៅទៀតហ្នឹងគឺខ្ញុំមិនមែនរិះគន់ទេគឺជាដំណោះស្រាយមួយដែលខ្ញុំ chọn đứng hay bởi sân chỉ cả nạp bạc xong của chiếc hồ đồng nó xài tới bán nhóm ở bó sát tổ mình mến đi quân đôi trong trang cho xe thì hồi hướng bịa vài bà hát của anh miền đại bàn tay khi nơi tài bẩn to ca phải dôn bởi chiếc bó rất to từ tiết phải chạy thả nhạc đất nôm xong của chiếc bẩn ai chứ nha được không thì bó đọc bấy nó bán lên ai miền cầu ấy ban bàn tay bởi sân này dừng gì bị cầu ấy ta vô cái ấy mà thừa vậy ការៀបចំរដ្ឋបាននេះខ្ញុំថាអត់បានពីព្រោះសពថ្ងៃនេះមាន50 ឆ្នាំទៅអីច្រើនណាស់តែគាត់អាចដោះស្រាយបញ្ហាជាតិបានទេដោះស្រាយបញ្ហាពីរដ្ឋបាននេះឬដីធ្លីឬបញ្ហាផ្សេងៗអត់បានទេហើយដូចនេះក៏អីយើងកុំនិយាយយើងនិយាយថាឈ្នះឬចាញ់ប៉ិនបើចង់ឈ្នះវាតកតងទៅ3សំណួររបស់ខ្ញុំដែលជំនាញលោកអសខាមិញនឹងខ្ញុំសូមនិយាយឡើងវិញពីព្រោះលោកអសខាថាដូចមិនសូវច្បាស់ទី1 ខ្ញុំលើលោកសំរាសីគាត់ថាវាលែងចេញពីដំណែងដោយសារតែគាត់ជាទុនដិតហើយមានបញ្ហាស្មុគស្មាញឬតុលាការការកាត់ទោសលក្ខណៈហ្នឹងហើយគាត់វាលែងហ្នឹងដើម្បីជួយការពារគណៈបកសង្គ្រោះជាតិកុំឲ្យមានបញ្ហាប៉ិនខ្ញុំមានសំណួរថាអូខេលោកសំរាសីមានភាពក្លាហានសុកចិត្តលះបង់ទូនីតិដើម្បីការពារគណៈបកហើយខ្ញុំមានសំណួរថាតើលោកកឹមសខាហ្នឹងស្អាតទេអត់ស្អាតទេណា មានពីបណ្ដឹងច្រើនដោយលោកសំរាសីចឹងហើយកាត់ទោសក៏កាត់ទោសដែរប៉ិនមិនទាន់ចប់ហើយខ្ញុំមានសំណួរថាបើសិនជាលោកកឹមសខាមានសម្លេងឆ្នោត
នៅក្នុងឆ្នាំ2018បានឈ្នះបានមើលគេយកបញ្ហាហ្នឹងមានដូចលោកសំរាសីអញ្ចឹងតើលោកកឹមថាមានគិតទេបញ្ហាហ្នឹងបើយើងមិនតោះដោះស្រាយបញ្ហាតុលាការប្រឹងប្រែងនឹងបានផងហើយទី2រឿងក្រាមឈូសលោកសំសែនគាត់និយាយត្រង់ៗណាអញ្ញាញ៉ៃមួយគាត់ៀបចំក្រាមឈូសហើយខ្ញុំប្រៀបធៀបដើម្បីឲ្យងាយស្រួលដល់ជាប្រដ្ឋថា ដោយមានអបោមួយគេអត់ស៊ីលុយទេគេលេងក្រាមជួហើយតែយើងហ៊ានធ្វើក្រាមជួមួយគាត់ទេអានោះហើយទី3យើងដឹងថាប្រធានកូចបគឺរបស់របស់ពិសេសហើយបើសិនជាយើងឈ្នះបើប្រធានកូចបមិនឲ្យយើងឈ្នះហើយយើងមានកម្មវិធីឲ្យមួយទប់ស្កាត់ទេដើម្បីយើងការពារសម្លេងស្រុកចោលរបស់ជាប្រដ្ឋ៣ហ្នឹងដោះស្រាយទៅហើយមិនមែនរឿងរិះគន់ទេរឿងដែលខ្ញុំ សូមជម្រាបឲ្យបានជ្រាបហើយសូមបំភ្លឺទៅដល់ប្រជាពលរដ្ឋទាំងអស់គ្នាឲ្យបានជ្រាបកុំអូលេអូលេដល់ទៅសម្រាប់ជួយកាត់ចាស់គ្នាទៀតប៉ុន្តែខ្ញុំមានអារម្មណ៍មួយភ័យខ្លាចចំពោះអនាគតសម្រាប់ប្រជាពលរដ្ឋដែលខ្ញុំបានជួបប្រទេសនៅក្នុងឆ្នាំ2018 3ហ្នឹងបើសិនជាគាត់អាចដោះស្រាយបានហើយ៣ចំណុចហ្នឹងមិនមែនជាការរិះគន់ទេរំលឹកហើយមិនមែនការវាយប្រហារដែរហើយនយោបាយរបស់ខ្ញុំតាំងពីដើមមក ខ្ញុំនិយាយទៅការពិតសូមឲ្យពិរោះយល់ការពិតទើបយើងអាចកាត់ឬដោះស្រាយបញ្ហាជាតិបានបើមិនយើងមិនស្គាល់ការពិតយើងនៅតែទៅពេចសិពិលមិនបានយល់ច្បាស់អំពីគូថ្នាក់របស់ប្រទេសជាតិយើងក៏អាចដោះស្រាយបានដែរបាទក្នុងន័យដែលពូបានលើកឡើង៣ចំណុចមិនបាញ់មិញហ្នឹងបើមិនមានចម្លើយច្បាស់លាស់ទេមានន័យថាពូនៅតែបន្តដំណើរការគណៈបកប្រមុំហ្នឹងបន្តទៀតដោយសារតែពូមើលឃើញថា มันอาจยกជ័យជំនះបាននៅឆ្នាំ2018ដូច្នេះចង់សួរអំពីគោលការណ៍របស់គណៈបកសមុខឃុំវិញម្តងថាតើបន្ទាប់ពីឃើញលទ្ធផលហើយបោះឆ្នោតទឹកទី1ហ្នឹងបានអសនៈតែ1ទេនៅក្នុងខេត្តកំពង់ចាមក្នុងឃុំ1ហ្នឹងដូច្នេះថាតើមានគោលនយោបាយអីបន្តទៀតទេសម្រាប់ឲ្យម្ចាស់ឆ្នោតគាត់មានការគ្រប់គ្រងនៅឆ្នាំ2018ដើម្បីទទួលជ័យជំនះដែលពូបានសន្យាថានឹង បានបានតែនឹងលៀលែងចេញពីចំណែងណាអញ្ចឹងនៅឆ្នាំ2018មានយុទ្ធសាស្ត្រមានវិធីសាស្ត្រអីនឹងដំណើរការទៅមុខទៀតយុទ្ធសាស្ត្ររបស់ខ្ញុំគឺនិយាយការពិតជាមួយជាប្រដ្ឋហើយជាប្រដ្ឋនឹងឃើញការពិតនៅក្នុងរយៈពេលខ្លីខាងមុខនេះអ្វីដែលជាការពិតដែលពូលើកឡើងការពិតអ្វីដែលការអះអាងរបស់អ្នកដឹកនាំសង្គមជាតិថាគាត់អាចធ្វើជាបានគាត់អាចធ្វើជាបានផ្ដល់សិលឹកឆ្នោតមកគាត់នឹងឈ្នះឥឡូវកុំនិយាយរឿងឈ្នះបើស
quạt ai đó giải bàn này bờ lục xong làng xi quạt đỏ luôn tranh pi đồng này thì búa quạt chiều biệt lịch chuẩn hơi quạt miền tây hà cặp đằng phật đò cả cặp tu nơi tổ lạc ca hơi ở lưới đằng lục cầm ra quạt miền sạt om giặc đái miền cặp đằng phật đò nơi tổ lạc ca đái đọc giải mình chắc là nâng bà ông quân phu ở đây nè đại sa tại bảy mươi dương ban tu sập châu rùm su lực chi sinh nu hai sôm anh nhà tu tu sập mực sai sơn bà alo bà chim đẹp xuống alo bà chim đẹp xuống lục chi bị khang nà alo bà bát chim lư sầm lên lục chi bà hai lục chi bị bà lục chi bị khang nà bà hai sôm scotch mua phong alo alo บ่ ว่า จะ ใส่ บ่ ให้ ถึง แล้ว ตาม โฟน บ้าน ที่ ผม จะ ปัน บ้าน ครับ alo alo พี่ เยี่ยม สลับ ตาม โทรศัพท์ นะ กม สลับ ตาม วิทยุ ដើម្បី កុំ ឲ្យ មាន សម្លេង កង ហើយ លោក ស្ដាប់ សម្លេង ខ្ញុំ ច្បាស់ ហើយ នៅ បាទ អ បាត់ បាត់ ហើយ ដូច្នេះ ហា ទទួល ទូរស័ព្ទ មក ខ្សែ ទៀត បាទ alo បាទ ជម្រាប សួរ alo ជម្រាប សួរ បាទ ជម្រាប សួរ បងអូន ស្រី ជិះ ពី ខាង ណា ແລະຍັງຊິວ່າມັນຄາຈະດາວ່າໃຫ້ຈ້າໃຫ້ຊິໂຕລູກເຊນໃຫ້ຊິໂຕອົນອັດຕະຄາພ້ອມບາດຊິຊູດຫມູ່ວ່າບາດບາດຈ້າໃຫ້ໄດ້ບ້ານຊູດລູກເຊນນັ້ນໂຕອັດຕະຄາຫັ້ນແລະຍັງຈໍາໃຫ້ທີ່ອັດຕະພາດຄາວເຕດາຊິຕະຫຼອດບໍ່ຊ្នោດຫນົກນະນັບນໍາປີກວນກັບປີກວນນີ້ບໍ່ຊ្នោດຄືຄົມດຶກກັນນີ້ ແມ່ນຮັມຖ້າໃຫ້ຂໍຈັກບັນດິດໄດ້ກໍປັນໃດຍັງຈັກຖ້າບໍ່ໃຫ້ເຈີປະຊາຊົນຍັງກໍສໍາລັດຈັກຖ້າກໍສໍາລັດຈັກໄຖໄວ້ວາງກໍ
ខ្ញុំមកឆ្លងដោផង បាទ លោកជិះពីខាងណា ខ្ញុំ ខ្ញុំ ភ្នំពេញ ខ្ញុំ ឈ្មោះ សុកា សុក សុកា បង សុកា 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 លោក សុកា ខ្ញុំ សុខា ណា មិន សុខា ទេ លោក សុខា គាត់ ហើយ បាទ បង អូន យើង ច្រឡំ ទាំង សុំ លើក ជា សំណួរ បាទ បាទ មុន នឹង លើក ជា សំណួរ ខ្ញុំ ក៏ និយាយ ទៅ ដាក់ ខ្ញុំ មួយ គឺ ខ្ញុំ សុំ នៅ កណា ប៉ុន្តែ ខ្ញុំ អត់ ពេញ ចិត្ត នៅ ទង្វើ របស់ គណៈបក សង្គ្រោះ ជាតិ ហើយ នឹង គណៈបក ប្រជាជន ឯ ជា ពិសេស គឺ គណៈបកប្រឆាំងពេលដែលគាត់ឃោសនាគាត់តែងតែឲ្យតម្លៃទៅលើគណៈបកតូចតូចជាគណៈបកដែលមិនអាចជៀសភាពរបស់គាត់បានប៉ុន្តែគាត់ផ្លេចគិតថាគណៈបកនឹងហើយដែលធ្វើឲ្យប្រជាជនមានកថាមានជម្រើសច្រើនប៉ុន្តែគាត់កថាមានតែគាត់មួយដែលល្អហើយពេលដែលអញ្ចឹងទៅមានការសម្របសម្រួលគាត់តែងតែគិតថាទុកគំនិតថាគឺមនុស្សល្អលោកខាងគណៈបកសុភនុសតែនឹងគាត់ត្រូវគ្នាប៉ុន្តែគាត់អត់ចេះឲ្យតម្លៃទៅលើគណៈបកតូចតូចទេខ្ញុំបានណាត់
hết ấy cho bạch rơi an thời hết ấy cho bạch cơ tháo cái nạp phạt tôi ta cất cái nạp phạt nó kia tình cái nạn phạm này chứ. Vâng là lục sập cá làm ăn chỉ lương chỉ sầm núi nè, đối chân là công bình tranh mà tại dự báo trở nên bị sầm miền chỉ sầm núi ấy lương từ ở lục ông mong đó ta hang cái nạn phạm một mong sập công chưa ở với chưa sập tới ai đang miền cô dự báo ấy tập hai miền tết nên là cả bọn nợ nợ nạn bị quan đập được vậy. Ok,
អរគុណលោកសកាពីភ្នំពេញដែលបានលើកជំនួសខ្លីហើយសូមទទួលទូរស័ព្ទមកខ្សែទៀតបាទអាឡូបាទជំរាបសួរលោកមកជំរាបសួរបាទបាទជំរាបសួរលោកជីខាងខ្ញុំវិរៈសិហៈខពីភ្នំពេញដែរបងបាទអរគុណលោកសិហៈលោកមានជំនួសអីទេសូមអញ្ជើញបាទបាទសូមគោរពលោកអមមសំឡងដល់ទៅលោកពូអត្តសុខាផង ខ្ញុំសូមដាក់ជាសំណួរដោយសារមុននឹងខ្ញុំបានស្ដាប់អនុសាសន៍របស់លោកបងច្រើនលោកក៏ដូចជាបីចំណុចអញ្ចឹងខ្ញុំសូមលើកចំណុចទី2ដែលគាត់ថាប្រសិនបើមានអាវកេលេងហើយគេដាក់ក្តារមឈូសហើយតែយើងមានវិធីមិនដើម្បីឲ្យឈ្នះយើងហ៊ានដាក់ក្តារមឈូសដើម្បីលេងឲ្យឈ្នះមានអាវនឹងបានទេក្នុងនោះដូចលោកនាយករដ្ឋមន្ត្រីថាលោកកាលណាបពីណាដែលធ្វើឲ្យ ខុសហើយនឹងអុកលុកគាត់គាត់មិនខ្លាចទេទេអស់ខ្ញុំចង់សួរថាប្រសិនបើលោកប្រធានមកច្រឡងដោតើលោកអាចឈានលេងល្បែងនឹងជាមួយលោកនាយករដ្ឋមន្ត្រីតើដាក់ក្តារមឈូសបានដែរទេប្រសិនដល់ដំណាក់កាលណាមួយនោះនឹងទី1ទី2តើយុទ្ធសាស្ត្របន្ទាប់របស់លោកប្រធាននឹងដើរទៅតាមវិធីណាសម្រាប់គណៈបករបស់លោកដើម្បីឲ្យទៅបានលេងល្បែងមួយនឹង បាទខ្ញុំមានប៉ុណ្ណឹងសូមអរគុណសូមគោរពលៀនលោកប្រធានក៏ដូចជាអ្នកសម្របសម្រួលផងលោកវីរៈសិហៈពីភ្នំពេញដែលបានលើកជំនួយដូចនេះសូមប្រគល់ជំនួយទាំង3នេះទៅពូមុំសងដោតែម្ដងបាទខ្ញុំមានសេចក្តីរីករាយស្ដាយទៅជំនួយលោកសៃវ៉ាន់គាត់នៅខេត្តកដាលគាត់សួរថាយុទ្ធសាស្ត្ររបស់ខ្ញុំបន្តទៅទៀតនឹងមានអីខ្លះហើយបន្ទាប់មកគាត់សនុពលខ្ញុំបង្រួបបង្រួមគ្នាម្ដងទៀត បាទខ្ញុំជម្រាបម្ដងហើយម្ដងទៀតយុទ្ធសាស្ត្ររបស់ខ្ញុំគឺនិយាយការពិតហើយការពិតអំពីអ្វីដែលគណៈបកនយោបាយពីមុនបានធ្វើហើយមិនបានសម្រេចហើយខ្ញុំបញ្យល់ថាមូលហេតុអ្វីដែលមិនបានសម្រេចខ្ញុំគិតថាទាំងអស់នេះគឺចំណុចសំខាន់ណាបើយើងមិនដឹងកំហុសរបស់យើងហើយយើងធ្វើតាំងមួយអាណត្តិរហូតដល់5អាណត្តិហើយបើសិនជាមិនបានសម្រេចទេហើយយើងនៅតែមិនដឹងកំហុសរបស់យើង ថាចំណុចណាមួយដែលយើងមិនអាចមានជោគជ័យហើយយើងនៅតែធ្វើអយុត្តសាសដដែលដដែលដដែលអាលទ្ធផលនៅតែដដែលហើយពាក្យដដែលគឺយើងនៅតែបរាជ័យដដែលអានឹងដូច្នេះសពថ្ងៃនេះខ្ញុំខំនិយាយកាពិតកាពិតមិនមែនញុះញង់រិះគន់ចង់ចាញ់ចង់ឈ្នះទេបើអ្នកណាមួយធ្វើអ្វីពីមុនមិនបានជោគជ័យ ហើយតែដឹងកំហុសរបស់ខ្លួនហើយយើងកែកំហុសហើយយើងអាចបានជោគជ័យហើយអ្នកទាំងអស់នឹងច្រើនតែបំពេញការពិតហើយមិនព្រមស្គាល់កំហុសរបស់ខ្លួនធ្វើឲ្យធ្វើទៀតហើយបើគាត់ធ្វើអ្វីមួយខុសគាត់អត់ហ៊ានទទួលកំហុសរបស់គាត់ទេគាត់ឆ្លើយថាអានឹងមកពីប្រជាពលរដ្ឋកំសាមកអ្នកនេះធ្វើនេះអ្នកនេះធ្វើនោះខ្ញុំថាអត់អាចដោះស្រាយបានទេបញ្ហាហ្នឹងហើយអ្នកដែលចង់បានធ្វើធំហ្នឹងគាត់ចិត្តចង់ប៉ុនចរិតហើយនឹង ទីតាំងរបស់គាត់មិនមែនអ្នកដែលអាចដឹកនាំទីជាតិទេពីព្រោះគាត់នៅតែក្រោយប្រជាពលរដ្ឋហើយគាត់ជំរុញប្រជាពលរដ្ឋឲ្យមានគ្រោះថ្នាក់ហើយធម្មតាថ្នាក់ដឹកនាំគេសុខចិត្តទទួលគ្រោះថ្នាក់មុនប្រជាពលរដ្ឋនេះពេលណាដែលគាត់មានបញ្ហាគឺគាត់ប្រមូលប្រជាពលរដ្ឋឲ្យមកការពារគាត់វិញអានេះគឺជាចំណុចមួយធ្ងន់ធ្ងរណាស់ចំពោះថ្នាក់ដឹកនាំហើយបើយើងនៅបន្តជឿការផលផូតរបស់ អ្នកដឹកនាំហើយភាពកំសាករបស់អ្នកដឹកនាំហើយបើគាត់ការពារខ្លួនឯងមិនបានហើយរឿងអីក៏គាត់ការពារប្រជាប្រដ្ឋបានហើយបើប្រជាប្រដ្ឋនៅតែគ្រប់ត្រូវអ្នកដែលអសមត្ថភាពហើយចង់ឲ្យដឹកនាំជាតិវាទៅអត់រួចហ្នឹងរឿងមួយហើយរឿងរួបរួមខ្ញុំសូមជម្រាបការរួបរួមខ្ញុំមិនរើសគណៈបកណាជាគណៈបកណាទេប៉ុន្តែបើសិនជាយើងរួបរួមឲ្យស្មោះ មានទីដៅច្បាស់លាស់មានការលះបង់យកប្រយោជន៍ជាតិជាធំអានឹងខ្ញុំរួបរួមហើយទី2គឺក្នុងការរួបរួមអ្វីមួយក៏ដោយត្រូវតែចូលរួមក្នុងតុកមូលគឺនិយាយមុខប្រជាពលរដ្ឋឲ្យប្រជាបានលឺបានដឹងទាំងអស់អ្វីដែលយើងចរចាគ្នាខ្ញុំមិនដើរតាមចរចាសម្ងាត់មិនចង់ឲ្យអ្នកណាដឹងហើយចេញពីវាំងនរនមកចេញពីឆាកមកផលភូតប្រជាពលរដ្ឋ សពក៏បែបយ៉ាងខ្ញុំអត់ព្រើរបាច់នឹងតទៅទៀតទេដូច្នេះរួបរួមកំពូលតារំខ្ញុំមិនអាចដឹកនាំទីជាតិតែម្នាក់ឯងបានទេត្រូវការអ្នកស្នេហាជាតិប៉ុន្តែប្រកាសជាអ្នកស្នេហាជាតិ
ដើម្បីឲ្យឃើញថាចំនួនច្រើនហើយភពភូតជាបរិបត្តិពេលណាដែលបានអំណាចហើយយើងគិតតែពីកັບចាក់គ្នាទៅតាមទូនីតិគ្នានេះជាបញ្ហារបស់ខ្មែរយើងខាងពីយូរយើងណាស់មកហើយអានឹងសម្រាប់លោកសៃវ៉ាន់ឥឡូវលោកសុកាគាត់ធួគោលនយោបាយដូចនេះដូចខ្ញុំជំរាបលោកសៃវ៉ាន់យើងគោលនយោបាយរបស់ខ្ញុំគឺអ្វីដែលគណៈបកប្រជាជន มันบานถือខ្ញុំនឹងបំពេញបន្ថែមហើយអ្វីដែលគណៈបកប្រជាជនមិនហ៊ានធ្វើខ្ញុំហ៊ានធ្វើហើយអ្វីដែលខ្ញុំចង់បានគឺការគ្រប់គ្រងប្រទេសយើងទាំងអស់គ្នានឹងគឺការចូលរួមជាមួយគ្នាទាំងអស់ដើម្បីយើងអាចស្ដារជាតិយើងបានដូច្នេះនយោបាយរបស់ខ្ញុំខ្ញុំនិយាយម្ដងទៀតគឺនិយាយការពិតគឺអ្វីដែលមានការខុសឆ្គងពីមុនមកហើយ អ្នកនយោបាយមិនហ៊ានសារភាពកំហុសរបស់ខ្លួននៅតែយល់ហើយផលនេះផលនោះហើយអាមូលហេតុហ្នឹងហើយបានយើងអត់អាចមានជោគជ័យបាននេះអានឹងគឺជានយោបាយរបស់ខ្ញុំហើយលោកវារៈសីហៈនៅព្រំពេញតាក់ទងទៅក្តាមឈូសខ្ញុំអត់ចូលចិត្តលឺក្តាមឈូសហ្នឹងទេប៉ុន្តែពេលណាដែលយើងគោរពច្បាប់យើងស្រឡាញ់ជាតិស្រឡាញ់សន្តិភាពប៉ុន្តែបើសិនជា គេដាក់ក្តាមឈូសមុខយើងហើយយើងមិនហ៊ានតតាំងក្តាមឈូសហ្នឹងខ្ញុំថាក៏អត់អាចដោះស្រាយបានដែរហើយពាក្យក្តាមឈូសហ្នឹងពាក្យមួយដ៏អាក្រក់ជាទីបំផុតបើនៅលើក្តាមឈូសហ្នឹងគឺប្រមាថមើលងាយជីវិតរបស់ប្រជារដ្ឋហើយអាហ្នឹងគឺជាជម្រើសចុងក្រោយបើសិនជាយើងមិនហ៊ានអាកប្បកិរិយានឹងទេយើងក៏អាចទៅដល់ទីដៅអ្វីដែលប្រជារដ្ឋបានបោះឆ្នោតយើងដែរប៉ុន្តែលោកសហគាត់សួរថាបើសិនជាពូហ៊ានលេងថាតើ ជ្រើសរើសយកវិធីណាដើម្បីលេងនៅក្នុងការបោះឆ្នោតឬក្នុងការប្រវត្តិលបោងដាក់ក្តាមឈូសនោះខ្ញុំលេងជម្រាបនេះវិញបើខ្ញុំនិយាយគេចង់ប្រើក្តាមឈូសមកគម្រាមខ្ញុំគឺយើងអត់យល់ខ្លួនទៅបានគេទេប៉ុន្តែខ្ញុំហ៊ានចូលទៅឲ្យគេបាញ់ខ្ញុំវិញទៅយល់ទេណាអានឹងគឺមានការបញ្ញាចិត្តអញ្ចឹងមកបាទចុះខ្ញុំសម្រាប់គោលការណ៍យុទ្ធសាស្ត្រថ្មីដែលថានឹងអាចមានការតាក់ទាញតើមានអីថ្មីក្រៅពី ការនិយាយអំពីបេកក្រោនអ្នកដែលអ្នកនយោបាយដែលមានកំហុសហ្នឹងទេបាទខ្ញុំឃើញអត់មានអីប្លែកទេអ្វីដែលយើងមិនបានជោគជ័យមកពីមានហេតុផលហេតុផលហ្នឹងត្រូវប្រជាពលរដ្ឋខ្មែរយល់ច្បាស់អំពីហេតុផលហ្នឹងពេលណាយើងយល់អំពីហេតុផលយើងកែហេតុផលហ្នឹងទៅអស់មានកំហុសអានឹងខ្ញុំសង្ឃឹមថាយើងមានជោគជ័យបាទប៉ុន្តែបើសិនយើងនៅតែដដដែលមុខដដដែលយុទ្ធសាស្ត្រដដដែលរត់ចោលស្រុកដដដែល បញ្ហានឹងវាទៅដល់ដែរហើយខ្ញុំចង់ជម្រាបជាបរិបទត្រូវមានការផ្លាស់ប្ដូរការផ្លាស់ប្ដូរនឹងមិនមែនតែអ្នកដឹកនាំអំណាចទេអ្នកប្រឆាំងនឹងគាត់ត្រូវយើងស្ទួងមើលដែរតែគាត់ប្រឆាំងនឹងប្រមាណអាណត្តិហើយហើយក្បួនឯគាត់ប្រឆាំងនឹងគាត់មានបដូរយុទ្ធសាស្ត្រឯដើម្បីឈ្នះបើគាត់នៅតែដដដែលដដដែលអានឹងវាមិនអាចឈ្នះបានហើយខ្ញុំសូមឱកាសបញ្ជាក់រឿងក្រមឈូនឹងបើសិនជាក្រមឈូគឺគេគម្រាមយើង ប៉ុន្តែយើងក៏មិនគម្រាមគេដែរប៉ុនអបមាថាយើងខ្ញះឆ្នោតហើយយើងអត់ចង់បកកបញ្ហាទេហើយយើងចង់បានសន្តិភាពប៉ុនបើគេយកកំភ្លើងមកដាក់លើក្បាលយើងយើងថាអញ្ចឹងបាញ់ចោលហ្មងទៅមានតែប៉ុណ្ណោះទៅសួរអីគ្នាអរគុណអរគុណពូឥឡូវបងប្អូនមិនស្ដាប់យើងបានទូរស័ព្ទជើញយើងជាសំណួរមកខ្សែទៀតហើយខ្ញុំបាទសូមអនុញ្ញាតទទួលទូរស័ព្ទមកខ្សែទៀតបាទអាឡូបាទជម្រាបសួរអាឡូបាទជម្រាបសួរបងអត់សកាច់បាទសន្តិស
ហើយនិយាយអំពីថ្ងៃនេះយើងថ្ងៃនេះយើងតិចគ្នាអំពីថាតើចំហកណៈបកសម្បុកឃុំថានឹងដំណើរការទៅមុខឬក៏ថយក្រោយបន្តពីលទ្ធផលការបោះឆ្នោតប្អូនមានជាសំណួរអីទេសូមជឿនបាទខ្ញុំសូមបញ្ជាក់ម្ដងទៀតចុះបាទសូមខ្លីបានហើយលើកជាសំណួរបាទខ្ញុំមកបានលើលោកប្រធានមកក្នុងដល់គាត់ថាបើសន្ទ្រោះជាតិអ្នកហ្នឹងគេមិនឲ្យហើយខ្ញុំ ការមុនខ្ញុំឆ្លាប់លោកប្រធានថាបើសិនជាសង្គ្រោះជាតិអ្នកពីព័ន្ធ11លោកប្រធានមានជាតិដុតខ្លួនអញ្ចឹងរាល់ការនិយាយរបស់លោកប្រធានគឺអត់តែទឹកថាសង្គ្រោះជាតិអ្នកហើយគេឲ្យទេតែងតែប្រហាប់អញ្ចឹងចំណុចនេះហើយដែលខ្ញុំគិតថាលោកប្រធានមិនអាចរួមរងជាមួយសង្គ្រោះជាតិបានទេហើយសំណួររបស់ខ្ញុំខ្ញុំចង់សួរថាសួរលោកប្រធានថាបើសិនជា
การจุดรูจิตตาลูกเทียนทำบูรไฮให้บานตัวโจบอมันเทียนมันพนอลมันปัจจัยตาจุดรูจิตเนี่ยอันนั้นเป็นการเจตนาภาพที่จนจังตาจตนาภาพที่จนจังตาลูกเทียนทำอ่างให้ตาโตโจบอมันเทียนปัจจัยเอาจุดรูจิตเนี่ยบางยมีแต่มวยจงโน่นี่เจ้าอากุลป้อนสายสปันปีพนมปิงไม่ใช่สมตุลตุลสับมักสายเตียบบานอโลบาจิมเรียบสัวแล้วบาจิมเรียบสัวเรียบตัวบาจิมเรียบตัวจ้าจอมมือข้ามเอาคือในวัยเอาคือละเรื่องจ้าการปีละเรื่องครับบาปรีเวงบาอันนี้จะนายเอาลูกตาเงินระดับเราต้องเรียบสัวพ่อลูกตาบาเอากุลมิงตามมาตามเลยแต่เราบอกว่าจะสักมาเยอะทีดาวมดกันยังสบายบักเงินยังมาอยู่ประเทศในโต้ปันมาบานอยู่ยังคงเตรียมตัวลงตาลมสมองโอทาแย่ตาแต่ตาเยอะคือตาตะกั้งปีจวนตะปีจวนตะตะใบยืนเมื่อตอนเช้าเดี๋ยวรอบจะรักนาวนางวันดีเอาเดี๋ยวรักนาวแล้ววันดีคืนเร็วคือบ้านจะมีนักจะจับพบหายิงสลับเทียบราติการโดยใช้ชนะปะสังกุศลกวาดโอปะเวรกรรมเสียสมานั้นตีจงโจตีริจำตัวจากเนี่ยตามไปเจอจะบัวลังเลยจ้าฉะนั้นขึ้นส่วนบาดาลบายิงในตะกะตะกามยิงสลับออกบานในนาเทินโยบายโดนเสียแล้วก็กองตัวลูกเทียนไทยแย่ลูกเทียนจับตีเคลียบางใจค่ะแล้วยืดกลมบอกบ้องเคลียมาตั้งกลมดาคงแย่อายมาใจเจ๊กีลูกจงลูกเทียนปวดใจลูกเทียนสัตว์ตะกุยเอาเทียนกระดานด้วยคงจะเงินเงินสมดุลตะกันดังได้ลงตัวอากุนมิงพันปีปริเวณเนี่ยเรื่องนะบาทสมตัวตุลทรัพย์มาสายจงกร้อยมันประกอบสนุนตัวเวกมันบ่าอรู้บาทจะเรียบสู้บ้านเรียบสู้ลูกรอมรู้ยอมลายเหมือนใจปีโชคลาใครของด้าละบาทลูกเรียนปีแขกกันด้าละบาทบาทสมจริงเรื่องที่สมนุนมาลูกบาทเอาคนจานยอมต้มเรียบสู้คนมองหนังดูบ้างไม่ก่อนจะเจอสนมโป้บอกยอมที่ตามสนมโป้ยอมคือสนมโป้ลูกพี่นาเลยอย่างน้ายึงปากการวบรวมนี่กิจการตามเท่าไรของมาปฏิปุรอดยึดกอดประตูลูกเทียนตอนแรกการจ่อจ่าหรือก่อนรอดรวนคือช่วยนาทีพลื้อนั่งเกียร์หยุดแวะตามเท่าตอนแรกแนวน้ำเมาเหมือนเมาขอให้ป่ะยกนั่นแต่ความเท่านั่นแต่ดาวจะมวยลูกเทียนจะได้ไอ้กากูอยู่บ้านคือบ่อยึดไม่นองเท่าไรไอ้เรื่องยีปะแถมติ๊กตู้เจ็ดบานไอ้เรื่องวายเรื่องเหมือนวายนี่ยีจุดก่อนดังไงเจ้าลูกเทียนเมียนประจาอย่างไม่ต่อตัวเทียนนั่งใจลูกเทียนได้ตอนแต่ตามย้อมตาเออยุติตาปะแถมนี่จึงอดเมียนไอ้ปะแถมที่ยิงคืออ้อจะได้โดยเฉพาะสนองโปบางย้อมคือสนองโปท่าสมมาลูกเทียนมันต่อเทียนผัวดำใบก็มาสมาจึงวายยืนนี่ออกจัดรือมือก็คีประตูทางกิจจ์พลังพนุเสียบดอนเปียบอชนาดอนเมียนบ้านเนื้อเปียนังมวยโดยฉะนั้นสมบอเชลูกเทียนตาตัวใบเตารุ่ยเหมือนรุ่ยยื่นของเอาไปเชียบโบราณประตูบอสันกียื่นขมิ้นสำเร็จชนะเนื้อปีบอลดับใบเหม็นคือยื่นในลูกอย่างตัวลูกเทียนอดเมียนไอ้ขบอลที่สร้างย่อมเมียนอะไรนั้นมาบ้านลูกเรียนย่อมต้องเมียนเรียบก้นลูกเรียนปีแขกกันได้ลูกมันเมียนสำนูเทแต่สนองเปล่าประตอเติมมุกเตียนบริษัทจีโปรอดมันบอชนาทเอาอย่างนั้นจีเรื่องบอโปรอดอาเด็กลูกสรุลไม่ใช่สมโคสำนูเทมันลูกปูมองน้องโอ้ทำมาลองแบบสำเจอบัดย่อมจับใช้ลูกสายสวรรค์นะกฐามูลให้ได้มันย่อมกฐาบริษัทจีขณะปะจีจนกับปีจีจังมูลเหตุไอ้บางทีโกโจบอมเอาอีนะมูลเหตุไอ้บางทีโกโจบอมมันเอาอีนั่นไงมูลเหตุในสังกูเชียนยมส้มจีเงียบลูกไซส์สวรรค์ไอ้บางทีเชียบยมก็โดยเชียบจีปรัดต่อออกเนี้ยได้เฮ้ยยมส้มรุมรักลางวิ่งในขนมชนามปีปอนดอกใบยมก็โจรวมเธอปัดกรรมได้ยมก็บอกชนาวจูนสังกูเชียนได้เฮ้ยยมก็ทรวบจอบกุกใบดองดอกใบกาปี
คณะปะปิชังได้ปั้นตาดอกยมได้เฉินปีเต้ให้กอดดอกได้อ่านังเธอไอ้ยมปรือรุ่มไอ้โดยฉะนั้นในขนมชนามปีปอนอบุ๋มใบนึงยมเมียนสำนัวจีเฉินโดยซาแต่การสองสายเอาไว้ได้กอดบานเธอในขนมชนามปีปอนอบใบนึงยมอดได้ดูบานนี่ปั้นเหม็นยมมันจองไอ้กอดชนะที่นั่นยมซัวนั่งกอดถ่ายกอดเรียบจำคลุ้นบริสุทธิ์จิตนาดังน้อมยืนดังหายในสุขไม้เอาแต่บอกจอดหายเฉินแต่กลับจากนี่กลับจากนี่นั่งแต่ปีใบคายตัวหายปีแต่เนี่ยขณะปะนโยบายนั่งเก็บบ้านตูนิตีกุบกุบในสู่ไรก็บัดสักตัวหายอันนัดที่ปีกุญแจอันนัดที่ใบกุญแจอันนัดที่บุญกุญแจมาอันนัดที่แย้คลั่งเช่นกี่ก็ปัตย์สมัยสมวิจิปรัดบอกจอดยืนเช่นนี้ยืนเหมือนเทียนเช่นนี้เวทีจะจังคีไปนั่นไงเจเรื่องแต่ยืงมันอาจตกจัดเพียบกับซาให้เพียบมันจะบัดล้อเราบอกเนี่ยดังนอมสองกูเจต่อตัวเจเต้ยงเข้ามาดองบ้านนี่ยงมันอาจเข้าปีดองบ้านนี่อ่ะนงกลมหดแต่ได้แต่ได้นั่งกาจีซัวให้เธอกาปีเพียปีนี้ตัวนู้อันนั่งมันเป็นเปียจังพยาเลยจีเปียรุมลึกแต่ดองสนะดังนอมสองกูเจกูกวาดปีจานนะปีปูอ่ะหือนึงมันกลายมาดองก็คือเพียงมันนัดได้แต่บอชนาทให้มันกลับจะมันกลับจะอย่างนาก็ได้ก็อดเนี่ยขณะปะชิจูนได้นั่นยังเติร์ดดังกลุ่มอ้อยนึกเคยได้ยี่กีการกับเพลิงกีมีนเตะตังกีมีนนี่มีนนู่ถึงไม่อ้อยยังจะกล้าปันยังดังแต่เนี่ยตอนนั้นกีจูจัดเผื่อประดับประดาตอนนึงเลยนึงมันเติมประดับนะแค่มาดองก็อามชูเกียร์ไอ้ก็อามชูนึงยังอดจะจองกลับสำหรับนาที่ปันเป็นส่วนยังจะบาร์ลอหนึ่งเกียร์ให้ยืงจองดอกใจปัญหาชีตให้บริษัทยืงจอบชนเอาสอบฉบับให้บริษัทบางยืงยืงสกัดงบเตอร์วิอัดเป็นปัญหาไอ้ที่ดองงบมาซาปีซาเตอร์บางวิ่งเหงาเนื่องมาวิ่งอาจดอกใจบ้านจังเงี้ยนะลูกไซส์สวรรค์ไอ้ชมอัดเมียนธาชมเหมือนเมียนธาสอบสองกูชีตได้อยู่ชีตสุดท้ายเหมือนเมียนได้ปัญญมันจองไอ้จังเกมดองให้ดองเตี้ยมาดองดองเตี้ยให้คำพูดแต่ได้แต่ได้ให้ไว้ได้ก่อนดอกเสียไอ้ก็ไทยกีมีนกับเพลิงกีมีนแต่ตังกีเผอกับล้างใบให้ยังดังให้ตังปีดาวมั้งกีเผอตั้งจังให้เหลือไอ้ก็ยังตุ่มเปียป่าไปช่องส้มเรียบลูกบางเชียบปีปัญญานึกไปสั่นจะยังดอกเสียหายหายอันนั้นยมอปอสัตโตจุมโปไอ้บางสมัยด้วยไรพัฒนาเนี่ยน้าก็จองบางกาฝักลูกได้นั่นนั่นลูกสายสวรรค์ไอ้ประตูมอเตสลูกยีพันกอดบางเล็กกับปีปฏิกรรมปีปอนดอกใบហើយគាត់យកសាស្ត្រមួយថាផ្លូវវាចកុំបោះបង់ផ្លូវត្រង់កុំចោលកុំចោលហ៎ចេះឯងឲ្យក្រែងចេះគេចិត្តឯងឲ្យក្រែងចិត្តគេខ្ញុំដូចមិនទៅចាប់ផ្លឹករឿងពាក្យហ្នឹងឯងប៉ុន្តែយើងធ្វើម៉េចឲ្យមានការផ្លាស់ប្ដូរមានការផ្លាស់ប្ដូរត្រូវមានអ្នកដឹកនាំមួយច្បាស់លាស់កុំតិចសកុំវិចប្រវិចចោលប្រជាពលរដ្ឋបើថាយើងតស៊ូនៅជាមួយគ្នាស្លាប់ទាំងអស់គ្នាប៉ុន្តែយើងកុំប្រើហិង្សាទៅឆាឆៅគេប៉ុន្តែបើគេឆាឆៅយើងឲ្យគេសម្លាប់យើងទៅយើងគេតែធ្វើក្តាមជុះដាក់ខ្មោចយើងទៅវាល្អជាងបើគេសម្លាប់យើងយើងស្លាប់តែម្នាក់ឯងប៉ុន្តែបើសិនយើងបាំងគេវិញវាងាប់ពីរនាក់ងាប់ណា2នាក់គឺខ្មែរបើសិនគេសប្បាយចិត្តនឹងសម្លាប់យើងគាត់សម្លាប់តែចោះប៉ុន្តែសុំមុននឹងយើងឲ្យគេសម្លាប់នឹងយើងកុំប្រព្រឹត្តអ្វីឲ្យខុសច្បាប់គឺយើងធ្វើអ្វីដែលប្រជាពលរដ្ឋបានផ្ដល់សម្លេងឲ្យយើងជាអ្នកដឹកនាំយើងត្រូវធានាអំណាចដែលជាប្រតផ្ដល់ឲ្យយើងនឹងយើងត្រូវយកអំណាចនឹងទៅការពារជាប្រតវិញខ្ញុំឧទាហរណ៍ដូចនៅស្រុកអាមេរិកស្រុកណាក៏ដូចស្រុកណាដែរដែលគេខ្ញុំនិយាយពីរឿងប៉លីសនៅអាមេរិកកាលណាគេយកមេដាយទទួលធ្វើប៉លីសគេស្បត់គឺគេបដិញ្ញាចិត្តការពារសន្តិសុខសម្រាប់ជាប្រតគេទោះតែគេម្នាក់ឯងក៏ដោយប្រឆាំងតទល់នឹងចៅ10នាក់ក៏ដោយក៏គេនៅតែការពារជាប្រតគេហើយខ្ញុំចង់ឲ្យអ្នកដឹកនាំយើងមានឆន្ទៈដូចគេអញ្ចឹងកុំឲ្យយើងទទួលទូនីតិដល់មានបញ្ហាមកដល់ជាប្រដ្ឋនាំនេះវិបវិចរហូតចោលជាប្រដ្ឋវាអត់ទៅរួចគឺនឹងគេខ្ញុំចង់បានប៉ះរឿងក្តាមជូមក្តាមឆាំងនេះខ្ញុំអត់ជួយចិត្តទេប៉ិនបើគេបាញ់ខ្ញុំបាញ់ចោះប៉ិនខ្ញុំអត់ទៅបាញ់ណាទេយើងត្រូវហ៊ានប្រឈមមុខតើយើងហ៊ានស្លាប់ទើបយើងអាចឈ្នះអ្នកដែលរំលោភលើច្បាប់ប៉ុន្តែសម្រាប់គណៈបពូវិញបើសិនជាមានបញ្ហានឹងកើតឡើងតកតងនឹងការដែលឈ្នះឆ្នោតហើយហើយគេមិនប្រកាសឲ្យឈ្នះហើយមានបញ្ហាក្រោយលទ្ធផលការបោះឆ្នោតជាតិឆ្នាំ2018តើពូដោះស្រាយយ៉ាងម៉េច
ໂອ້ດອກໃສໃນຕາມບັນຫາໄດ້ກາດມີຫຼັງໃຫ້ຊິພິເສດສົມເມດຕາກົມດອກໃສງັດງັດໃຫ້ດອກໃສຫມົກປະຈິປະລັດອະພິອັດດັງປន្តែຍືງໃຫ້ມີຈົມໂຮງເຮືອງຫມູ່ໃຫ້ຖ້າຍືງມີຈົມໂຮງເຮືອງຫມູ່ກາປັດຍາຈັດໃຫ້ບໍ່ຊັ້ນຈະກີຖືຕົກບົກນິຍືງຍືງກົມຮູດສົກຈັກກີຖືຕົກບົກນິຕືກີໄວກີຕອບຄືກີສໍາລັບເອົາກີສໍາລັບໃຫ້ຖືຍືງມີກາປັດຍາຈັດຈັ່ງມາອາດດອກໃສບາດ ប៉ុន្តែថាអត់មានការប្រាជ្ញាចិត្តយើងទេតាអ្នកដែលគេខុសច្បាប់គេរំលោភលើយើងដែលយើងជាអ្នកគោរពច្បាប់យើងអត់អាចចំណេញបានទេតែយើងហ៊ានអ្នកបងបាទអរគុណពូដែលសារពេលវេលាយើងអស់មកឲ្យសូមបញ្ចប់ការសន្ទនាប៉ុណ្ណេះប៉ះសិនពូមានអីបន្តទៅទៀតប្រាំផ្ញើទៅអ្នកនយោបាយឬក៏ដូចជាពលរដ្ឋជាម្ចាស់ឆ្នោត សូមមួយនាទីពីរនាទីទៀតដែលតាមម៉ោងយើងនៅសល់ខ្លះដូចតែសូមជញ្ជិញបាទខ្ញុំសូមផ្ដាំផ្ញើក៏ដូចជាធ្វើការអំពាវនាវទៅលោកឡៃណារិនដែលគាត់បានចេញយោបល់គាត់មានអារម្មណ៍ខ្លាចខ្ញុំដកខ្លួនចេញពីប្រធានគណៈបកសមគមសង្គមប្រជាធិបតេយ្យហើយក៏ដូចខ្ញុំប្រកាសជូនសមាជិករបស់គណៈបកសមគមសង្គមប្រជាធិបតេយ្យដែរហើយនឹងខ្ញុំសូមជម្រាបសារជាថ្មីម្ដងទៀត គឺជំរាបសាជ្វីបងទៀតនឹងគឺការដឹងគុណអរគុណដល់អ្នកស្នេហាជាតិ 30,334 នាក់ដែលបោះឆ្នោតឲ្យគណៈបកសង្គមប្រជាតៃខ្ញុំមិនត្រូវដាក់នៅក្នុងបេះដូងខ្ញុំដាក់ចូលទៅក្នុងសតិអារម្មណ៍ខួរក្បាលរបស់ខ្ញុំទោះថាខ្ញុំស្លាប់ 10តទៅទៀតក៏ខ្ញុំយកឈ្មោះហើយនឹងចំនួន 30,334 នឹង ដាក់នៅក្នុងស្ទេអារម្មណ៍គឺមិនសັບសូនតោះទៅសោះខ្ញុំសូមអរគុណម្ដងហើយម្ដងទៀតហើយកុំព្រួយបារម្ភអ្វីទាំងអស់ខ្ញុំអត់មានអីសងគុណទេមានការស្មោះស្ម័គ្រហើយនឹងការប្តេជ្ញាចិត្តគឺខ្ញុំមិនអោយជាតិខ្ញុំលេចលងតទៅទៀតទេអ្វីដែលយើងអាចធ្វើបានយើងធ្វើរហូតដល់ថ្ងៃជីវិតបាទហើយបាទអរគុណពូដែលបានផ្ដាំផ្ញើទស្សនៈចុងក្រោយ ទៅមកទៀតដែលចាំពីព័ន្ធ11បាទបាទនៅពេលនេះនេះសាពីវេលាយើងអស់មកហើយសូមបញ្ចប់ការសាកសួររបស់នេះយើងនឹងជួបគ្នាសាជាថ្មីនៅពេលក្រោយហើយអរគុណចំពោះអស់លោកអ្នកស្ដាប់ដែលបានតាមដានស្ដាប់ដាងពីដើមទីរហូតដល់ចប់អរគុណចំពោះអស់លោកអ្នកដែលបានជួយទ្រុសັບសាកសួរជាសំណួរនិងសូមអភ័យទោសចំពោះលោកអ្នកដែលបានទ្រុសັບចូលមកហើយមិនបានលើកឲ្យបានគ្រប់គ្រប់គ្នានោះយើងជួបគ្នានៅថ្ងៃច័ន្ទសប្ដាហ៍ក្រោយៗទៀតបាទនៅពេ
ដែលលោកអ្នកនាងកញ្ញាបានស្ដាប់នៅពេលនេះសូមលំអរកាយគោរពលាតែប៉ុណ្ណេះសិនយើងខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះអស់លោកលោកស្រីអ្នកនាងកញ្ញាដែលមានភក្តីភាពតាមដានស្ដាប់កម្មវិធីនេះតាំងពីដើមរហូតមកដល់ទីបញ្ចប់កម្មវិធីក្តីសង្ឃឹមនឹងវិលមកជួបលោកអ្នកនាងសារជាថ្មីតាមពេលវេលានិងម៉ោងដដែលនៅលើក្រោយទៀត